លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យមួយកើតខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី14ខែមីនាឆ្នាំ2021ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានដែលឡែកក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តសៀមរាបមួយក្រុមនិងពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបន្ទាយមានជ័យចំនួន3ក្រុមបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍ថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកយំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ